បាទសួស្តីអ្នកនរអគ្នាថ្ងៃនេះនាំអ្នកនរគ្នាទៅលេងភូមិមួយដែលមានឈ្មោះថា Bankstown ខ្ញុំទៅរញ៉ាំគុយទាវហ្វើអញ្ចឹងសូមអ្នកនរគ្នាតាមដានទស្សនាទាំងអស់គ្នាបាទតើភូមិនឹងគេមានអ្វីខ្លះនោះបងប្អូនបាទវាមិនខុសពីខេត្តប្រមារាប៉ុន្មានទេគឺមានលក់បន្លែផ្លែឈើឬគ្រឿងទេសសម្រាប់ធ្វើម្ហូបគ្រប់សពបែបយ៉ាងដូចតំបន់ខេត្តប្រមារាដែរប៉ុន្តែសម្បូរទៅដោយជនជាតិវៀតណាមបាទនឹងហើយអញ្ចឹងរីករាយចូលទស្សនាទាំងអស់គ្នាបាទBig or small? Small. Yeah. Thai, bhai. Special. Special. Can I chicken? Yeah, chicken. Medium. Yeah. Chicken, no special. Just chicken, yeah. Yeah. That's all. Can I cook bean sprout, please?ดาบักเป้มื้อซั่นชงานyou
Thank you.